ព័ត៌មានជាតិសម្តេចតេជោហ៊ុនសែនបន្តផ្សព្វផ្សាយសេចក្តីជូនដំណឹងស្តីពីការចុះឈ្មោះចូលរួមក្នុងដំណើរទស្សនកិច្ចទិសអេសានដោយឥតគិតថ្លៃផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអាងហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777យោងតាមការបង្ហោះផ្សាយនៅលើទំព័រ Facebook ផ្លូវការរបស់សម្តេចតេជោហ៊ុនសែននៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024បានឲ្យដឹងថាបងប្អូនប្រជាពលរដ្ឋច្រើនបានខមមិនជាសំណួរក្នុងទំព័រ Facebook ផ្លូវការរបស់សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិអំពីរបៀបដែលត្រូវចូលឈ្មោះចូលរួមក្នុងដំណើរទស្សនកិច្ចទិសអេសាននិងទិសដៅនឹងទីកន្លែងដែលត្រូវស្នើសុំចុះឈ្មោះជាដើមតបតាមការស្នើសុំនេះគេហទំព័រផ្លូវការរបស់សម្តេចតេជោហ៊ុនសែនបានបង្ហោះអំពីសេចក្តីជូនដំណឹងផ្លូវការរបស់ក្រសួងព័ត៌មានស្តីពីការចុះឈ្មោះចូលរួមក្នុងដំណើរទស្សនកិច្ចទិសអេសានដែលនឹងធ្វើឡើងនៅរៀងរាល់ថ្ងៃសៅរ៍ដោយចាប់ពីថ្ងៃទី7ខែកញ្ញារហូតដល់ចុងឆ្នាំ2024នេះដើម្បីផ្តល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋបានឃើញដល់ផ្ទាល់នៅការអភិវឌ្ឍជាក់ស្ដែងនៅតាមតំបន់ព្រំដែនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវក្រវ៉ាត់ព្រំដែននិងការអភិវឌ្ឍជារួមរបស់ប្រជាពលរដ្ឋក្នុងភូមិភាគទិសអេសានយោងតាមសេចក្តីជូនដំណឹងនោះដែរបានឲ្យដឹងថាសម្រាប់កម្មវិធីដំណើរទស្សនកិច្ចទៅកាន់ទិសអេសាននេះដែរមិនតម្រូវឲ្យមានការបង់ប្រាក់អ្វីនោះទេរាល់ការចំណាយលើការធ្វើដំណើរអាហារភេសជ្ជៈនិងការស្នាក់នៅគឺនឹងផ្ដល់ជូនដោយឥតគិតថ្លៃដែលឧបត្ថម្ភដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនិងលោកស្រីបណ្ឌិតពេជ្រច័ន្ទមុនីនឹងការចូលរួមចំណែកឧបត្ថម្ភសប្បុរសជនដែលមិនប៉ះពាល់ដល់កញ្ចប់ថវិការដ្ឋឬកញ្ចប់ថវិកាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននោះទេគូបញ្ជាក់ផងថាការពីថ្ងៃទី7ខែកញ្ញាឆ្នាំ2024កន្លងទៅថ្មីៗនេះក្រសួងព័ត៌មានបានដឹកនាំដំណើរទស្សនកិច្ចទិសអេសានដោយឥតគិតថ្លៃលើកដំបូងទៅកាន់ខេត្តចំនួន3គឺខេត្តត្បូងឃ្មុំខេត្តក្រចេះនិងខេត្តមណ្ឌលគិរីហើយអ្នកចូលរួមបានទៅមើលបង្គោលព្រំដែនធ្វើដំណើរតាមផ្លូវក្រវ៉ាត់ព្រំដែននិងមើលច្រកទ្វារអន្តរជាតិនៅខេត្តក្រចេះនិងច្រកទ្វារភាគីកម្ពុជានិងវៀតណាមនៅខេត្តមណ្ឌលគិរីផងដែរលោកណេតភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានដកស្រង់សម្ដីប្រជាពលរដ្ឋមកបង្ហោះថាឬ1000ដងមិនស្មើឃើញផ្ទាល់ម្ដងតាមរយៈទស្សនកិច្ចទិសអេសានផ្សារភ្ជាប់បូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2024ព្រះសង្ឃប្រជាពលរដ្ឋនិស្សិតបញ្ញវន្តដែលបានចូលរួមក្នុងដំណើរទស្សនកិច្ចនេះបានបង្ហាញអារម្មណ៍រីករាយនឹងជឿទុកចិត្តលើរាជរដ្ឋាភិបាលកម្ពុជាក្នុងកិច្ចការពារបូរណភាពទឹកដីនិងថ្លែងថាពួកគាត់អស់មន្ទិលសង្ស័យនិងមិនជឿលើការផ្សព្វផ្សាយបំភ្លៃបំភ្លឺបំភាន់របស់ក្រុមជ្រុលនិយមនៅលើបណ្ដាញទំនាក់ទំនងសង្គមឡើយឃើញជាក់ស្ដែងរាជរដ្ឋាភិបាលកម្ពុជាបានខិតខំប្រឹងប្រែងការពារបូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិបានយ៉ាងល្អនិងមិនឲ្យបាត់ដីសំបីតែ1មីលីម៉ែត្ររាយការណ៍ដូចខ្ញុំបាទពិសិដ្ឋតាមបីទទួលបានព័ត៌មានថ្មីៗចុងក្រោយតោះហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច